សម្រាប់ហាងឆេងមាសអន្តរជាតិនៅថ្ងៃច័ន្ទទី22ខែមេសា2024គិតត្រឹមម៉ោង 9:52 នាទីព្រឹកមាស 1G តម្លៃ286ដុល្លារ1អោន2371ដុល្លារនិង1ដំឡឹងតម្លៃ2862ដុល្លារសម្រាប់ហាងឆេងនៅក្នុងស្រុកខ្មែរក្នុងថ្ងៃទី22ខែ4 2024ខ្ញុំសូមលើកយកមក7ហាងហាងមាសពេជ្របួចណៃតម្លៃមាសថ្ងៃទី22តម្លៃលក់ចេញក្នុង 1G 285ដុល្លារហើយទិញចូលក្នុង 1G 279ដុល្លារសម្រាប់ហាងឆេងនៅហាងសេងចន្ទាតម្លៃមាសលក់ចេញក្នុង 1G 284ដុល្លារនិងទិញចូលតម្លៃ276ដុល្លារសម្រាប់ហាងឆាតដៃមិនតម្លៃមាសក្នុង 1G លក់ចេញតម្លៃ87ដុល្លារទិញចូល277ដុល្លារសម្រាប់ហាងលឹមស្រីអែមលក់គ្រឿងអលង្ការតម្លៃលក់ចេញមាសក្នុង 1G 284ដុល្លារទិញចូល274ដុល្លារហាងមាសតារាមាសតម្លៃ 1G 280ដុល្លារសម្រាប់ថ្ងៃទី22ខែ4 2024សម្រាប់ហាងហកុនធាគ្រឿងអលង្ការតម្លៃមាសលក់ចេញ285ដុល្លារក្នុង 1G និងទិញចូលតម្លៃ275ដុល្លារក្នុង 1G ហាងមាសពេជ្រទីមង្គលសម្រាប់ហាងឆេងមាសតម្លៃលក់ចេញ285ដុល្លារតម្លៃទិញចូល275ដុល្លារអរគុណច្រើនសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់យើងនឹងអាប់ដេតជារៀងរាល់ថ្ងៃសម្រាប់ហាងឆេងមាសនៅក្នុងស៊ីទីផ្សារអន្តរជាតិក៏ដូចជានៅក្នុងទីផ្សារនៅក្នុងស្រុកផងដែរបាទអរគុណច្រើនកុំភ្លេចជួយ Subscribe មួយផង